សូមគោរពនឹងជម្រាបសួរបងប្អូនបងប្អូននិងប្រិយមិត្តដែលនិយមតាមដានស្ដាប់នៅព័ត៌មានតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នានៅក្នុងខណៈពេលនេះដែរខ្ញុំមានអត្ថបទព័ត៌មានមួយចង់បង្ហាញនឹងជម្រាបជូនដល់ប្រិយមិត្តដែលអត្ថបទព័ត៌មាននេះមានចំណងជើងថាក្រោយពីមានគេយករូបភាពទៅត្រូលច្រើនពេកឈនសវណ្ណរាជបញ្ចេញសារបែបនេះជាមួយសកុនកញ្ញាភ្នំពេញកាលពីពេលថ្មីថ្មីនេះនៅលើបណ្ដាញសង្គមមានរឿងដ៏គួរឲ្យចាប់អារម្មណ៍មួយក្រោយពេលឃើញគណនី Facebook ផ្លូវការរបស់តារាចម្រៀងប្រុសដ៏មានប្រជាប្រិយភាពលោកឈុនសវណ្ណរាជត្រូវជាតារាចម្រៀងក្នុងផលិតកម្មរស្មីហងមាសបានបង្ហោះរូបភាពមួយសន្លឹកនោះធ្វើឲ្យមានបណ្ដាភ័យជាច្រើនយកទៅត្រូលក្នុងនោះផងដែរបើផ្អែកទៅលើការបង្ហោះនោះគេសង្កេតឃើញថារូបភាពដែលលោកឈុនសវណ្ណរាជថតជុំគ្នាជាមួយនឹងអ្នកនាងអោកសកុនកញ្ញាជាមួយនឹងស្នាមញញឹមតិចៗរបស់ខ្លួនធ្វើឲ្យបណ្ដាអ្នកគាំទ្រជាច្រើនមានការចាប់អារម្មណ៍ខ្លាំងមែនទែនយ៉ាងណាមិញក្រោយពីមានគេយករូបភាពទៅត្រូលច្រើនរបស់លោកឈុនសវណ្ណរាជក៏បានបង្ហោះសារនៅលើគណនី Facebook ផ្លូវការរបស់ខ្លួនថាទីបំផុតថ្ងៃដែលពួកយើងទាំងអស់គ្នារងចាំបានមកដល់ហើយហៀគឺថ្នាក់ដឹកនាំនិងជាបងប្រុសដ៏ល្អនិងអស្ចារ្យម្នាក់សម្រាប់ខ្ញុំកញ្ញាគឺជាមិត្តរួមអាជីពនិងជាបងប្អូនដ៏ល្អបំផុតម្នាក់សម្រាប់ខ្ញុំដូចគ្នាថ្ងៃនេះខ្ញុំពិតជារំភើបនិងសប្បាយចិត្តជំនួសបងប្អូនល្អទាំងពីរជូនពរដល់ហៀនិងកញ្ញាស្រឡាញ់គ្នាដល់ចាស់ព្រឹទ្ធចាស់ប្រេងមានសេចក្តីសុខសុភមង្គលក្នុងជីវិតជាពិសេសឆាប់មានក្មួយឲ្យពួកខ្ញុំពរឆាប់ឆាប់ណាគឺនឹងចែចែដោយការគោរពនឹងស្រឡាញ់ពីប្អូនប្រុសម្នាក់នេះឈុនសវណ្ណរាជបន្ទាប់ពីបានឃើញបែបនេះមានបណ្ដាអ្នកគាំទ្រមិនតិចនោះទេនាំគ្នាសៀចែចែគ្នាហើយក៏ជាការបញ្ជាក់យ៉ាងច្បាស់ថាលោកនិងសកុនកញ្ញាតាំងពីដើមដល់ពេលនេះជាមិត្តល្អនឹងគ្នាទេគ្មានអ្វីលើសពីនេះចា៎នេះគឺជាអត្ថបទព្រមានមួយដែលតាក់ទងទៅនឹងចា៎នៅក្រោយពេលដែលមានគេយករូបភាពទៅត្រូលចារូបភាពរបស់លោកឈុនសវណ្ណរាជទៅត្រូលច្រើនពេកឥឡូវនេះលោកឈុនសវណ្ណរាជក៏បានបញ្ចេញសារបែបនេះជាមួយនឹងសកុនកញ្ញាផងដែរគឺជាសារមួយដែលបញ្ជាក់យ៉ាងច្បាស់ច្បាស់ថាលោកឈុនសវណ្ណរាជនិងកញ្ញាអបសុគុនកញ្ញាគឺជាមិត្តរួមអាជីពមិនមែនត្រូវជាអ្វីនឹងគ្នានេះទេគឺគ្រាន់តែជាបងប្អូនល្អនៅក្នុងអាជីពជាមួយគ្នាតែប៉ុណ្ណោះចា៎ខ្ញុំក៏សូមបញ្ចប់នៅព័ត៌មានត្រឹមតែប៉ុណ្ណេះហើយជាចុងក្រោយចាជាចុងក្រោយសូមអរគុណដល់ពុកម៉ែបងប្អូនដែលតែងតែតាមដាននៅព័ត៌មាននិងវីដេអូរបស់នាងខ្ញុំហើយសូមកុំភ្លេចជួយ Subscribe Like and Share Channel របស់នាងខ្ញុំដើម្បីទទួលបាននូវព័ត៌មានថ្មីៗជាបន្តទៀតផងដែរនៅពេលនេះនាងខ្ញុំសូមអរគុណសូមគោរពលា